រូបមន្តមួយមុខនេះគឺជារូបមន្តដែលកំពុងពេញនិយមមែនទែនដែលជំនួយស្បែករបស់យើងភ្លឺថ្លាចេញពីខាងក្នុងដែលមានរសជាតិឆ្ងាញ់ស្រួលញ៉ាំហើយជំនួយដល់ស្បែកថែមទៀតមើមយិនវាជួយប្រឆាំងជាមួយនឹងអុកស៊ីតកម្មដែលធ្វើឲ្យស្បែករបស់យើងភ្លឺថ្លាជាងមុនជួយទ្រទ្រង់ជាមួយនឹងចរន្តឈាមរបស់យើងជាមួយនឹងការ៉ុតវិញគឺមានផ្ទុកជាមួយនឹងសារជាតិវីតាមីន A ដែលជួយធ្វើឲ្យស្បែករបស់យើងភ្លឺថ្លាមានសុខភាពល្អខ្ញីវាជួយកាត់បន្ថយការលាកនៅក្នុងរាងកាយរបស់យើងជំនួយទៅដល់ការរំលាយអាហារអ្នកដែលចង់បានស្បែកស្អាតភ្លឺថ្លាចេញពីខាងក្នុងទឹកបន្លែដែលស្រួលញ៉ាំគឺណែនាំជាមួយទឹកបន្លែមួយមុខនេះមែនតើសម្រាប់បងបងដែលចូលចិត្តញ៉ាំជាមួយទឹកបន្លែផ្លែឈើខ្ជិលបង្កើតទឹកបន្លែនៅផ្ទះឲ្យខ្លួនឯងប៉ុន្តែចង់ញ៉ាំរូបមន្តទឹកបន្លែសម្បូរបែបទទួលបានវីតាមីនចម្រុះប្រចាំថ្ងៃបងបងអាចធ្វើការកម្មង់ជូរពីខាងពួកខ្ញុំបានហើយយើងនឹងរៀបចំឲ្យត្រូវជាមួយនឹងបញ្ហាសុខភាពអ្នកទាំងអស់គ្នាប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាចង់បានរូបមន្តសម្បូរបែបចង់បង្កើតទឹកបន្លែនៅផ្ទះដោយខ្លួនឯងអ្នកទាំងអស់គ្នាអាចរើសយកជាមួយសៀវភៅទឹកបន្លែបានក្រៅពីនោះក៏យើងមានជារបបអាហារឡើងគីឡូសម្រកគីឡូដូចគ្នាសម្រាប់បងបងចង់ធ្វើរបបអាហារហើយក៏យើងមានជាសៀវភៅ smoothie សម្រាប់បងបងដែលចូលចិត្តញ៉ាំជាមួយនឹងផ្លែឈើក្លុកអញ្ចឹងសៀវភៅទាំងអស់នេះពិតជាល្អមែនតើសម្រាប់បងបងដែលចង់ចាប់ផ្ដើមថែរក្សាសុខភាពរបស់យើង។